ព្រះរាជអាជ្ញាខេត្តកំពង់ធំគាស់ធ្នូយកសាកសពពិនិត្យបំបែកសំណុំរឿងអាថ៌កំបាំងប្តីសម្លាប់ប្រពន្ធចុងយកទៅកប់ក្នុងដីបំបត្តិភស្តុតាងនេះជាលើកទី2ដែលជាតុលាការដែលតុលាការខេត្តកំពង់ធំគាស់ធ្នូសាកសពយកមកពិនិត្យកសល់វិច័យដើម្បីបំបែកសំណុំរឿងអាថ៌កំបាំងក្នុងករណីឃាតកម្មដោយគិតទុកជាមុនលទ្ធផលដែលបានពុះជ្រៀកសំណុំរឿងដល់សែនអយុធធរត្រូវបានរកឃើញមុខឃាតករពិតប្រាកដនិងត្រូវបានផ្តន្ទាទោសតាមច្បាប់រកយុធធរជូនជនរងគ្រោះទាំងពីរករណីជាក់ស្ដែងនៅព្រឹកថ្ងៃទី20ខែមិថុនាឆ្នាំ2018លោកអ៊ិតសុធាព្រះរាជអាជ្ញាអមសាលាដំបងខេត្តកំពង់ធំអមដំណើរដោយវិរៈសនីឯកតិតសំណាងស្នងការរងទទួលផែនប្រមតននៃស្នងការនគរបាលខេត្តកំពង់ធំរួមជាមួយមន្ត្រីកសលវិច័យជំនាញនិងពេទ្យយុតិធរនិងអាជ្ញាធររួមទាំងកងកម្លាំងចូលរួមគាត់ភ្នោសាក់សពស្ត្រីម្នាក់ដែលមានការសង្ស័យថាជាករណីសម្លាប់មនុស្សដោយគិតទុកជាមុនពីសំណាក់ប្តីកំណាចដើម្បីពិនិត្យបំបែកសំណុំរឿងអាចកំបាំងរោគយុតិធរជូនជនរងគ្រោះស្ថិតនៅតំបន់អូកោតឃុំឈើទាលស្រុកសណ្ដានខេត្តកំពង់ធំតាមចម្លើយរបស់មនុស្សរបស់មុនពេលដែលគាត់ភ្នោសាកសពជនសង្ស័យឈ្មោះអូនលិតភេទប្រុសបាទចាអាយុ53ឆ្នាំបច្ចុប្បន្នរស់នៅភូមិក្រវ៉ាឃុំក្រវ៉ាស្រុកបារាយខេត្តកំពង់ធំបានមកធ្វើចំការនៅតំបន់អូកោតភូមិឡែងឃុំរំតឹងស្រុកសណ្ដានទីតាំងកើតហេតុហើយបានស្គាល់គ្នាជាមួយជនរងគ្រោះឈ្មោះធាភេទស្រីអាយុ38ឆ្នាំរស់នៅស្រុកថ្មគោលខេត្តបាត់ដំបងតាមទូរស័ព្ទហើយក៏មករួមរស់ជាមួយគ្នារយៈពេល2ឆ្នាំមកហើយដោយសារតែជនសង្ស័យជីប្តីភូតក៏ហក់ថាខ្លួនជាបរោះពោះម៉ាយរស់នៅម្នាក់ឯងតែមុនកើតហេតុស្រាប់តែប្រពន្ធដើមបានមកចំការទើបបែកថាជារឿងភូតកុហកទៅស្ត្រីរងគ្រោះរករឿងឆ្លោះប្រកែកនិងបានគម្រាមថានឹងសម្លាប់ខ្លួនដើម្បីឲ្យប៉ូលីសចាប់ជនសង្ស័យដាក់គុកជនសង្ស័យមានការធុញទ្រាន់នឹងសម្ដីរបស់ស្ត្រីរងគ្រោះជាដដែលដដែលក៏បានយកខ្សែអង្រឹងមករឹតកស្ត្រីរងគ្រោះខណៈពេលដែលកំពុងដេកដោយធ្វើសកម្មភាពចាប់ជនរងគ្រោះកាប់មុខរឹតកដោយយកជើងធាក់ចង្កេះបណ្ដាលឲ្យបែកមុខបែកមាត់ប៉ះនឹងក្តារបណ្ដាលឲ្យដាច់ខ្យល់ស្លាប់ភ្លាមភ្លាមហើយយកខ្សែចងជើងចងដៃរួចយកខ្សែអង្រឹងតាក់កអស់យកទៅកប់សាហាវគ្នាចាសាហាវបាទយកទៅកប់ដែលនៅក្បែរខ្ទមចំការប្រមាណ60ម៉ែត្រមាត់អូរហើយបានជីកដីកប់សាកសពជម្រៅប្រមាណជិត1ម៉ែត្រដោយរុំនឹងពួកមងភួយបាទដាក់ស្បែកជើងក្នុងភ្នោរួចហើយកប់ដីឲ្យស្មើរួចរុំទាំងដាក់មែកឈើចាស់ចាស់និងកាប់បែកមែកឈើថ្មីដាក់ពីលើចំណុចកប់សពដើម្បីបំបត្តិផោះតាងតែឈាមស្រែស្បែកហើយជនសង្ស័យត្រូវបានសមត្ថកិច្ចចាប់វាយខ្នោះតាមការឲ្យដឹងពីលោកអិតសុធាព្រះរាជអាជ្ញាអមសាលាដំបងខេត្តកំពង់ធំបានឲ្យដឹងថានៅថ្ងៃកើតហេតុប្រជាពលរដ្ឋបានឃើញសកម្មភាពមិនប្រក្រតីរបស់ជនសង្ស័យដែលបានអូសសាកសពពីខ្ទមមកកប់ស្របពេលដែលគេធ្លាប់ឃើញដើរជារៀងរាល់ថ្ងៃក្រោយពីបាត់ក៏មានការសង្ស័យក៏បានរាយការណ៍មកអធិការនិងសុំយោបល់ពីខ្ញុំហើយបានបញ្ជាឲ្យសមត្ថកិច្ចចុះពិនិត្យទីតាំងសង្ស័យកប់សពហើយឲ្យឃាត់ខ្លួនជនសង្ស័យទុកសិនដោយជនសង្ស័យបានអះអាងថាប្រពន្ធរបស់គាត់បានចងកសម្លាប់ខ្លួនទើបខ្លាចអ្នកភូមិមិនជឿក៏បានយកសាកសពទៅកប់ក្រោយពីគាត់ភ្នោពិនិត្យរួច
លទ្ធផលបានបញ្ជាក់ថាជាករណីឃាតកម្មដោយគិតទុកជាមុនសូមបញ្ជាក់ផងដែរថាជនរងគ្រោះឈ្មោះធាពុំមានសាច់ញាតិបងប្អូននោះទេក្រោយពីគាត់សាកសពលោកអ៊ីតសុធាព្រះរាជអាជ្ញាអមសាលាដំបងខេត្តកំពង់ធំបានឲ្យតាអាចារ្យនិងប្រជាពលរដ្ឋរួមគ្នាយកសពបូជាដោយលោកជាអ្នកចេញថ្លៃបូជានិងឲ្យជំនាញស្រាវជ្រាវរកបងប្អូនមកទទួលយកឆ្អឹងសាកសពជនរងគ្រោះយកទៅធ្វើបុណ្យតាមប្រពៃណីបាទសាហាវមែនទែនណាកញ្ញាចាគាត់អត់មានសាច់ញាតិទេចាបាទអ្នកស្រីសុធាហ្នឹងគាត់អត់មានសាច់ញាតិទេគាត់រំពឹងទៅលើប្តីចិត្តក្តីថៃចាបាទដែលគាត់មកភូតកុហកថាគាត់នឹងជាពោះម៉ាយចាបាទតាអញការស្នេហាគ្នាតាមរយៈទូរស័ព្ទឈានដល់រហូតដល់ការបានរស់នៅជាមួយគ្នារយៈពេល2ឆ្នាំក្នុងនៃជាប្តីប្រពន្ធចាតែមិនមែនប្រពន្ធដើមទេបាទក្នុងនៃជាប្រពន្ធចុះចាដែលគាត់មិនដឹងថាបរោះម្នាក់ហ្នឹងគាត់ពូកុហកដល់ថ្នាក់ហ្នឹងចាថ្ងៃមួយហ្នឹងក៏វាមានគេថាប្រពន្ធដើមគាត់ទៅដល់ចំការអញ្ចឹងធ្វើឲ្យលោកស្រីនឹងគាត់មានការអអន់ចិត្តដែលបរោះម្នាក់ដែលមានវ័យចំណាស់នឹងគាត់ក៏ហក់ពូតផលអញ្ចឹងចាឃើញទេញ៉ាហើយគាត់សង្ឃឹមថាកាលណាបានប្តីមកវាល្អបានប្តីមកពឹងពាក់បានបាទមិននឹកស្មានថាបានប្តីនឹងមកទៅជាប្តីនឹងទៅជាមនុស្សម្នាក់ដែលអោបនឹងទ្រូងហើយក៏ជាឃាតករដ៏សាហាវយង់ក្នុងបំផុតចាបាទសម្លាប់គាត់ហើយកប់បំបត្តិបាទកប់បំបត្តិផោះតាទៀតចាហើយរស់នៅនឹងទៀតចាពិតជាសាហាវអត់កញ្ញាបាទពិតជាសាហាវអញ្ចឹងរឿងនឹងមួយបងប្អូនដែលគាត់ថាមុននឹងមានគ្រួសារចាបាទយើងត្រូវតែមើលឲ្យច្បាស់ថាគ្រួសារហ្នឹងអាចរំពឹងបានទៅថ្ងៃអនាគតអត់ចាអាហ្នឹងយើងត្រូវគិតអញ្ចឹងណាបងប្អូនបាទអាហ្នឹងសម្រាប់នារីហើយបរិយាយើងក៏អញ្ចឹងដូចគ្នាកញ្ញាចាបរោះហើយនឹងស្ត្រីវាដូចគ្នាអញ្ចឹងបរោះខ្លះគាត់យកប្រពន្ធទៅខកដូចគ្នាយកប្រពន្ធខ្លះទៅវាចំប្រពន្ធមួយគេថាយកមកបន្ទោងគេថាទុនសាយស្រួលចាប់ដល់ពេលយកមកយូរយូរខ្លាយទៅជាខ្លាចាំបាទចាបាទហ្នឹងវាអញ្ចឹងវាសាហាវទៅសាហាវទៅកញ្ញាចាបាក់បដៅប្រពន្ធចាអាហ្នឹងវាអញ្ចឹង